ិធីប្រកាសចូលកាន់តំណែងមន្ត្រីរាជការរដ្ឋបាលស្រុកនិងការិយាល័យជំនាញចំណុះរដ្ឋបាលស្រុកក្រគរបានប្រារព្ធធ្វើនៅសាលាស្រុកក្រគរនាព្រឹកថ្ងៃទី21ខែមករាឆ្នាំ2019ក្រោមបទប្បញ្ញត្តិភាពអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការចូលរួមពីលោកលោកស្រីអភិបាលរងខេត្តប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកអភិបាលស្រុកក្រុមប្រឹក្សាស្រុកលោកមេភូមិមេឃុំកងកម្លាំងប្រដាប់អាវុធទាំង3សហភាពសហព័ន្ធយុវជនកម្ពុជានិងសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពជាច្រើនរូបទៀតលោកប៊ុនវណ្ណាអភិបាលស្រុកក្រគរបានរាយការណ៍ជូនអំពីសភាពការរួមនិងសមិទ្ធផលនានាដែលបានកើតឡើងនៅក្នុងស្រុកក្រគរដូចជាផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពការងាររោងចក្ររមណីយដ្ឋានកសិកម្មនេសាទសន្តិសុខសន្តិភាពសង្គមនិងការងាររស់នៅរបស់ប្រជាពលរដ្ឋជាដើមតាមប្រកាសរបស់ក្រសួងមហាផ្ទៃស្ដីពីការតែងតាំងមន្ត្រីរាជការលេខ8006ប្រកចុះថ្ងៃទី31ខែធ្នូឆ្នាំ2018បានសម្រេចតែងតាំងលោកស្រីមិត្តសុភីបឋានន្តរស័ក្តិគ្រូបង្រៀនកម្រិតមូលដ្ឋានដើមខ្សែពិសេសថ្នាក់លេខ6ឲ្យកាន់មុខតំណែងជាអភិបាលរងស្រុកក្រគរជាមួយគ្នានេះក៏មានការប្រកាសតែងតាំងមន្ត្រីរាជការរដ្ឋបាលស្រុកនិងការិយាល័យជំនាញចំនួន7នាក់ផងដែរលោកស្រីមិត្តសុភីបដែលប្រកាសចូលកាន់តំណែងជាអភិបាលរងស្រុកក្រគរបានថ្លែងថាលោកស្រីមានសេចក្តីសោមនស្សរីករាយនិងមានកិត្តិយសយ៉ាងខ្ពង់ខ្ពស់ជាទីបំផុតដោយបានឯកឧត្តមបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តមានជំនឿទុកចិត្តលើប្រគល់ភារកិច្ចមុខតំណែងជាអភិបាលរងនៃគណៈអភិបាលស្រុកក្រគរលោកស្រីបានបញ្ញាចិត្តថានឹងអនុវត្តឲ្យបានល្អប្រសើរនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអនុវត្តឲ្យបាននៅយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលដែលមានអភិបាលកិច្ចល្អជាស្នូលគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍គោលនយោបាយនិងច្បាប់លិខិតបទដ្ឋានកិត្តិយសនានារបស់រាជរដ្ឋាភិបាលរឹតចំណងសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អមិនបង្កភាពអសកម្មផ្សេងផ្សេងបង្កើនការរៀនសូត្រស្រាវជ្រាវរាល់កលលឺអំពីរបៀបរបបធ្វើការងារប្រចាំថ្ងៃរបស់ខ្លួនខិតខំថែរក្សាការពារនិងពង្រឹងពង្រីកស្មារតីសាមគ្គីភាពទំនាក់ទំនងសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយនឹងលោកលោកស្រីអភិបាលអភិបាលរងនៃគណៈអភិបាលស្រុកក្រមប្រឹក្សាស្រុកមន្ត្រីរាជការនៅគ្រប់អង្គភាពជុំវិញស្រុកកងកម្លាំងប្រដាប់អាវុធនិងបណ្ដាអាជ្ញាធរឃុំទាំងអស់ទូទាំងស្រុកដើម្បីផ្សារភ្ជាប់កិច្ចអភិវឌ្ឍមូលដ្ឋានតាមគោលការណ៍របស់រាជរដ្ឋាភិបាលអាយដាមម៉ៅធូនិនសូមឲ្យអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់នៅក្នុងស្រុកក្រគរទាំងមូលមានកិច្ចសហការជាមួយនឹងក្រមការងារថ្នាក់កណ្ដាលដែលចុះមកទីនេះឲ្យបានល្អប្រសើរអាយដាមបន្ថែមទៀតថាអំណាចគឺជាភ្លើងពិតមែនប៉ុន្តែភ្លើងនេះប្រសិនបើជាយើងប្រើប្រាស់សមហេតុសមផលគឺជាភាពកក់ក្ដៅមួយសម្រាប់ប្រជាពលរដ្ឋហើយយើងបានពីរដ្ឋគឺដោយសាររាជអញ្ចឹងត្រូវតែបំរើរាជនិងបំរើរដ្ឋនៅក្នុងលក្ខខណ្ឌដែលយើងបានធ្វើកិច្ចសន្យាផ្ទាល់ខ្លួនមុននឹងទទួលនៅមុខតំណែងពាក្យថាមេនេះបើនៅក្នុងវចនានុក្រមរបស់សម្ដេចជួនណាតលោកបានប្រាប់ច្បាស់ណាស់ថាជាម្ដាយត្រូវមានព្រំវិហារធម៌ទាំង4ជាមួយនឹងកូនត្រូវមានទឹកដោះឲ្យកូនបៅអត់ទឹកដោះត្រូវមានទឹកបបោបើអត់ទឹកបបោត្រូវមានទឹកស្ករអាយដាមអភិបាលខេត្តសូមឲ្យលោកស្រីមិត្តសុភីបដែលទៅតែងតាំងជាអភិបាលរងស្រុកនេះពេលនេះធ្វើយ៉ាងណាមន្ត្រីថ្នាក់ក្រោមគោរពស្រឡាញ់និងមានទំនាក់ទំនងល្អជាមួយនឹងអង្គភាពពាក់ព័ន្ធនិងអង្គការជាតិអន្តរជាតិដើម្បីអនុវត្តការងារទទួលបានជោគជ័យ។